កាយសមុទ្រកុំអត់មកតែឲ្យម្ដាយដឹងឲ្យកូនតែ អូយអូនទិញឲ្យមកទៀតហើយ តែ ទិញស្អីកាយសមុទ្រកាយនេះគេយកទុកចោលទៅណៃទិញយកមកញ៉ាំ ទុកតាំងមិនឃើញភេកគេលក់ឡើងល្បីនេះគេថាញ៉ាំបានតែអូបងញ៉ាំហើយអូនមើលចេះហើយនេះដឹងហើយមិនហង ហើយមិនអូន ហ្នឹងគេខំទេបងខំ ទុកពងនេះមានពងទៀតនេះ ណាបងស្អី នេះ អូលយម៉េះ នេះមែន បងប្អូនអើយលើកទី1ឲ្យដៃញ៉ាំនេះដឹងគេញ៉ាំមិនម៉ាយនេះម៉េះ នេះអូនេះស្រួលមែន អឺអឺជក់នៅជើងក្តាមណោះអូ អូយអឺចាញ់នេះណា គួគួមិនអានេះនិយាយតាមត្រង់ទេល្វិញហើយទៅចតចតហើយ អាយ៉ាងនេះក្បត់ ហើយក៏យើងញ៉ាំខុសបងប្អូននេះខ្ញុំអត់ដែរញ៉ាំទេលើកទី1ព្រោះដោយសារខ្ញុំទិញខ្ញុំអត់សាហ៎ ហើយលោកគេបាយគេឆ្ងាញ់យើង អានេះក៏លោកគេញ៉ាំបែបគេក៏លោកយើងញ៉ាំខុសបងប្អូនបើដឹងរបៀបញ៉ាំខ្ញុំជួយប្រាប់ខ្ញុំផងនេះបងប្អូនក្នុងវាអញ្ចឹង ឯងឃ្លានកូនឯងកូនឯងឃ្លានក ូនគ្នាប៉ុន្តែនេះអាទឹកលក់គេលើលើនេះគេធ្វើឆ្ងាញ់ដែរហាបាទអូចំណងព្រោះចង់ញ៉ាំហ្មងមុននឹងនាំបងប្អូនទៅមើលវីដេអូបន្តខ្ញុំសូមណែនាំជាមួយនឹង Fiber និងលេភ្លើងបបងយូពេនចានិយាយទៅរាល់ថ្ងៃគឺផ្ទុះផេកខ្លាំងមែនតើមានបងប្អូនដែលគាត់តឹមសម្រាហើយមួយក៏បងប្អូនដែលគាត់ចាវាថាធាត់ធាត់បងប្អូនគាត់ឆាតមកសួរខ្ញុំច្រើនខ្លាំងមែនតើថាអូនធីរីពេលដែលប្រើហើយគឺបានផលពិតមែនអត់និយាយទៅបងប្អូនមើលតែរៀងខ្ញុំដឹងហើយបងប្អូនតគ្នាតាំងពីកណើតអូនវាចរហូតដល់ឥឡូវខ្ញុំទម្ងន់កូនមួយទៀតរាល់ថ្ងៃគឺចង់ឲ្យតែសម្រាហើយអាចបានញ៉ាំជាមួយនឹង Fiber លាបជាមួយនឹងលេភ្លើងព្រោះដោយសារអីគុណភាពគឺល្អប្រើខ្លាំងមែនតើហើយចំពោះលេភ្លើងនីអូណាផងដែរបងប្អូនទាំងអស់គ្នាគឺល្អប្រើខ្លាំងបងបងដែលគាត់ចាសម្រាលហើយបងប្អូនដែលគាត់ប្របើកដោះកូនក៏អាចប្រើប្រាស់បានដែរគឺអត់មានប៉ះពាល់ដល់កូនអត់មានប៉ះពាល់ដល់សុខភាពទេបងប្អូនហិតមួយថ្ងៃ3ដងបងប្អូនទាំងអស់គ្នាគឺស្រក់លឿនមែនតើហ្មងបងប្អូនទាំងអស់គ្នាបងប្អូនក៏មានបញ្ហាខ្លាញ់ក្បាលពោះច្រើនចាបឿកបឿដើមដៃនិយាយទៅរបៀបថាមានខ្លាញ់កន្លែងណាធាត់កន្លែងណាបងប្អូនហិតកន្លែងហ្នឹងគឺស្រក់លឿនខ្លាំងមែនតើបងប្អូនទាំងអស់គ្នាហើយមិនប្រើបានតាមស្រីស្រីណាបងប្អូនទាំងអស់គ្នាសូម្បីតែបងបងបរោះក៏អាចប្រើប្រាស់បានដែរបងប្អូនទាំងអស់គ្នាចាគឺអត់មានប៉ះពាល់អីទេហើយសម្រាប់បងបងបរោះដែលគាត់របៀបថាគាត់មកពីលេងបាល់ចុកដៃចុកជើងហិតទៅគឺបាត់ហ្មងបងប្អូនទាំងអស់គ្នានិយាយទៅគឺល្អប៉ិតប៉ិតហ្មងណាហើយមួយទៀតចំពោះ fiber របស់បងយូពីនវិញបងប្អូនទាំងអស់គ្នាចាញ៉ាំមួយថ្ងៃមួយកញ្ចប់បងប្អូនទាំងអស់គ្នានឹងទទួលបានរាងស្អាតលឿនតែម្ដងបងទាំងគ្នាចាហើយចំពោះ fiber នេះផងដែរគឺស្រួលញ៉ាំខ្លាំងមែនតើគឺអត់មានធ្វើទុកអត់មានរាករួចអត់មានអីទេបងប្អូនចាហើយនិយាយពីថាក្លិនវិញក៏អូបគឺស្រួលញ៉ាំចាអញ្ចឹងសម្រាប់បងប្អូនដែលចង់បានរាងស្អាតបងប្អូនអាចញ៉ាំជាមួយនឹងចា fiber លាបជាមួយនឹងលេភ្លើង Leona បាននិយាយទៅគឺស្រក់លឿនសាហាវហ្មងហើយខ្ញុំបញ្ជាក់បងប្អូនដែលគាត់ប្របើកដោះកូនគឺខ្ញុំអត់ណែនាំឲ្យប្រើទេចាំពេលដែលបងបងផ្ដាច់ដោះកូនចាំប្រើជាមួយនឹង fiber ហើយចំពោះលេភ្លើងនេះផងដែរសម្រាប់បងបងដែលគាត់ប្របើកដោះកូនក៏អាចប្រើប្រាស់បាន100%គឺអត់មានប៉ះពាល់ដល់កូនអត់មានប៉ះពាល់ដល់សុខភាពទេអញ្ចឹងបងប្អូនដែលគាត់ចង់បានរាងស្អាតស្រក់គីឡូលឿនចាបងប្អូនអាចប្រើជាឈុតនេះបានគឺល្អពិតពិតតែម្ដង។